សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបន្ត vlog ចេញ vlog លើដំបូងរៀងភ័យភ័យដែររៀងអៀនអៀនខ្លះអញ្ចឹងហើយថ្ងៃនេះខ្ញុំមកថតពីវីដេអូសកម្មភាពដែលខ្ញុំរៀបចំទៅសាលារៀនឥឡូវនេះយើងក្លាយជានិស្សិតហើយឥឡូវពីមុនយើងរៀនទៅវិទ្យាល័យឥឡូវយើងក្លាយជានិស្សិតហើយមានបងប្អូនខ្លះជានិស្សិតឆ្នាំទី1ដូចខ្ញុំបើមានសូមចូល comment ខាងក្រោមមកឥឡូវនេះខ្ញុំរៀបចំកាតាបក្រោយពីងូតទឹកហើយទៅរៀបចំកាតាបដាក់កុំព្យូទ័រអីអញ្ចឹងទៅដោយសារអីជំនាញខ្ញុំខាង IT ហ្នឹងខាង graphic design ហ្នឹងខ្ញុំមានកុំព្យូទ័រមួយទៀតដាក់ធ្វើរៀននៅនឹងស្ពីកាតាបហើយអស់ខ្ញុំហែបបាញ់ទឹកអប់តិចតិចទៅហើយវាក្លិនអូខ្លាំងចឹងគឺចិត្តគេក៏បើក្លិនស្អុយអញ្ចឹងហើយសិតសក់មួយទៅសង្ហាហើយ ហើយឥឡូវចាំយើងទៅជួបគ្នានៅសាលាទាំងអស់គ្នាbye bye នេះអ្នកទាំងអស់គ្នាមើលរូបនេះអ្នកទាំងអស់គ្នាពេលខ្ញុំជិះទៅរៀនរាល់ថ្ងៃគឺស្ទះតែអញ្ចឹងអ្នកគ្នានឹងកាលណាដល់សាលាទេ A few moments later. ឥឡូវនេះយើងមកដល់សាលាហើយឥឡូវនេះកំពុងតែវល់រឿងនេសាញចេញអ្នកទាំងអស់គ្នាមើលហើយក្រោយពីនេសាចេញយើងអង្គុយមើលគ្រូតែម្ដងទៅមើលគ្រូពន្យល់ទៅទុំចូលដំបូងចឹងអ្នកទាំងអស់គ្នាគ្មានចេះស្អីទេមើលគេពងសួរគ្រូផងចឹងទៅ Talo! បាទ4គុណ6គឺយើងមិនដឹងថាយើងគុណ6បាច់4ប្រហែលណាប្រហែល4គុណ6ហ្នឹងយើងនៅ ក្រោយពីរៀនចប់នៅម៉ោងទី1ឥឡូវក៏ចេញលេងខ្ញុំបានទៅរកទិញទឹកផឹកពីអ្នកមិត្តភក្តិខ្ញុំឥឡូវខ្ញុំបានទឹកម្ដងហើយបាទគ្មានញ៉ាំទេទិញតែទឹកហ្នឹងទៅឥឡូវយើងទៅកាត់ដើរទៅបន្ទប់ថ្នាក់យើងវិញបាទក្រោយពីយើងបានចេញលេងរួចឥឡូវយើងចូលដល់ម៉ោងទី2បាទម៉ោងចុងក្រោយបាទរៀនចប់ចេញទៅផ្ទះតែម្ដង ហើយឥឡូវនេះចេញទៅផ្ទះហើយឥឡូវនេះមកក្រាស់សាំងចាក់សាំងតូតែម្ដងសាំងលិញតែម្ដងហ្នឹងហើយ vlog ខ្ញុំថ្ងៃនេះមានតែប៉ុណ្ណឹងចាំជួបគ្នានៅពេលក្រោយទៀត។